នេះកម្មវិធីរបស់យើងមិនមានការប្រកួតប្រជែងរបស់បេក្ខជននិងបេក្ខនារីឡើយដោយយើងមានការចូលរួមពិសេសពីសិល្បករសិល្បករនីជាច្រើនរូបដើម្បីអបអរសាទរនៅក្នុងថ្ងៃបុណ្យសិទ្ធិនារី8មីនា បាទជាដំបូងសូមសម្លេងស្វាគមន៍ដល់តារាកិត្តិយសទី1របស់យើងនោះគឺលោកសុកសេរីវឌ្ឍនា មិញនរណាញញឹមដឹងបងគឺស្រស់នួលអងបងឃើញញញឹមកាន់ដៃគ្នាដើរក្រោមភ្លៀងរលឹមទាំងចិត្តសង្ឃឹមថាមិនព្រាត់គ្នាយុគមិញញញឹមសំដីក៏ផ្អែមថាបងហើយថែមទាំងស្បត់សាចាបងជឿឲ្យអូនលូសូនសង្ខាជឿថាស្នេហារីងស្រស់ពព្រឹមថ្ងៃនេះម្ដេចអូនស្រពោនភេត្រាថ្ងៃនេះនរណាអើយអង្គសង្ឃឹមយំមិញយំមិញឃើញអូនញញឹមអឺអឺញញឹមញញឹមទៀតទៅពើ បាទសួរ ជំរាបសួរបងចាសុខសប្បាយទេថ្ងៃនេះ រីករាយ ចា ទិវាសិនរី ចាអរគុណបង បាទ បាទអរគុណការកន្លងមកតងចង់ជូនអ្នកគេដែរ សម្រាប់ការកលាក់មកតងនេះអឺ បាទ តាមពិតទៅបើសិនជាខ្ញុំបាទមានច្រើនខ្ញុំបាទនឹងជូនទៅដល់សុភាពនារីគ្រប់គ្រប់រូប បាទ ដោយឡែកសម្រាប់សាណាដោយមិត្តភ័ក្តិអញ្ចឹងណា ចា បាទអញ្ចឹងការដែលយើងប្រស្រ័យតាក់ទងគ្នាមិនបាច់ផ្កាក៏យើងអាចដឹងថា ចា ការរាប់អានបានដែរ ចា ក៏ប៉ុន្តែ អត់ដែរ ចឹងអត់ដែរខំដែរ អឺបងបងនៅខាងមុខ គឺខំតែរំភើបហី នៅក្នុងឱកាសនេះគឺ បាទ ពិសេសពិសេសជាងទិវានៃក្តីស្រឡាញ់ ដងចិត្តទៅ ពិសេសជាងMother Day បាទ ដោយសារតែនៅក្នុងថ្ងៃនេះគឺដើម្បីអបអរសាទរនៅក្នុងនារីទូទាំងពិភពលោក ចា ឥឡូវនិយាយខ្លីមកឲ្យអ្នកគេ អង្គជាតិ អូចាអូយមិនខំអើយអូធ្វើអត់ដែរមិនគេឲ្យ ខ្ញុំ ផ្កាយ ពោះធំណាស់កុំឲ្យគេឲ្យខ្ញុំ អ ហើយ រគុណច្រើនចា ណាឲ្យតែទួប្រុសពោះពោះចឹងផ្លាស់ហើយ ធ្វើមិនទៅ កុំតបងចាស់ឯងប្រាប់ខ្ញុំមកកុំមកខ្ញុំពោះធំហ្នឹង ហ្នឹងមិនសំដៅមករកយើងពីរនាក់ គេទៅតួពីរនាក់នេះចំណែនហ្មងមែនទេធ្វើអញ្ចឹងធ្វើឲ្យមនុស្សស្រីឆ្លោះគ្នា តាមពិតទៅ ជា ចេះ យ៉ាងណាក៏ដោយកុំភ្លេចខ្លួនគេជូនផ្កានេះក្នុងន័យរាប់អានធម្មតាទេ ចា បាទ អាណិតសាណាឲ្យតែទួប្រុសពោះពោះមកតែ4 5នាក់ទៀតសាណាឆ្លោះក បាទមានអារម្មណ៍ថាសប្បាយចិត្តជាពិសេសគឺនៅក្នុងថ្ងៃនេះផ្ទាល់គឺជាថ្ងៃពិសេស ចា អបអរសាទរនៅក្នុងទិវាសិទ្ធិនារីអន្តរ ថ្ងៃនោះសេះ ជាតិ ឲ្យ បាទថ្ងៃពិសេសហ្នឹងចង់និយាយថាថ្ងៃមួយដ៏អស្ចារ្យសម្រាប់នារី ចា នារី បាទ បាទ ចា សក់សេះទៀតចង់និយាយទៀត ពិសេសពិសេសសក់ ទេ សេះ តែ ទៀត មួយតនិយាយឯណា ពិសេសអរគុណមានអីជូន សា បង ណាឈរកដាលអូនរែកចុះរែកទាំងពីរឈរកដាល ដូរកន្លែង រែកមិនរួចទេប្រុសប្រុសសឹកខ្ពស់នោះសាណារែកមិនរួច បាទអរគុណ បាទ មាន អរគុណ ជូនបង សូមជូនពរទៅដល់សុភាពនារីទាំងអស់ទូទាំងពិភពលោកក៏ដូចជាបងបងគណៈកម្មការដែលជានារីសានាដូចគ្នា ចាបង ជាពិសេសគ្រប់ជូនពរនេះពិសេសអ្នកម៉ាក់ហើយក៏មានសុខភាពល្អហើយសុភាពនារីទាំងអស់ទទួលបាននៅភាពជោគជ័យនៅអ្វីដែលល្អៗនៅក្នុងជីវិតគ្រប់គ្រប់គ្នា ចា បន្ទជូនពរបងសុវត្ថិភាពក្នុងការឆ្លងទន្លេទាំង អរគុណអូន ទាំងបងទាំងកូនរបស់បង ចាឲ្យបងក៏ជូនពរអូនឲ្យមានចា ឲ្យមានអីគេ ឲ្យឆង់ឲ្យខ្ញុំជូនឲ្យមានស្វាមីណាចេះចាំកើតទេមិនមែនទេកុំចេះតែនិយាយ ខ្ញុំចាំថាឲ្យគាត់មកស្រឡាញ់ខ្ញុំ ចាចា ព្រោះខ្ញុំមានស្វាមីមួយទៀត ជួយបានទេរលីនហ្នឹងគេក្អួតងាប់ឡើយ ឲ្យរលីនប្រហើយអីបន្តិចមកមិនចង់និយាយអីគេហ៎ តាមភ្លេចបានហើយ មែនមែន កាត់ខ្ញុំភ្លេចចឹង ចាអរគុណណាស់បង បាទអរគុណ សូមសូមសម្រាប់បន្តិច បាទ សិនចា អរគុណ យើងនៅមានការចូលរួមពីតារាកិត្តិយសជាបន្តបន្តទៀត បាទតារាកិត្តិយសទី2របស់យើងនោះគឺលោកឡែអិនហើយលោកតាវ បងលើងទូរស័ព្ទប្រាំថានឹងអូនណាំងចងចាំច្បាំងពីពេញរំលេចស្នេហា ជុំនោរពើហាំងនំចិនដាលន្ទួប្រាប់ថាសុំកែវជីវ៉ាសូមកុំបំភ្លេចបងទូរស័ព្ទរៀមរំពីពេជ្រវងមិត្តភាសាបេះដូងរាល់ថ្ងៃយប់សិញ្ចេញសិញ្ជឹង ព្រលឹងរែងព្រួយម្លេះទេនឹងមានសួនឥតមានពេលហើយប្រច័នឬខឹងនឹងស្នេហ៍វល់រិះរេព្រោះតែពិសីទុំម្នាក់ឯងអត់ន័យថ្លៃមិនដឹងខ្លួនមានស្ងួនតែចិត្តអូនប្រណីបងទេប្រណីបងទេមានស្នេហ៍ព្រោះតែទេគឺព្រួយព្រោះអូន ព្រោះនឹកអូននឹកអូនបងញ៉ាំឲ្យដងស្រពោនកាសសៀងអង្វរលទូបបាសូបងអូនថាបានណាស់ រួចហើយទៅ អើមាន អរ សួរ គុណជំរាបសួរតែឡៃអានអូ ឈឺចាប់ទេ តូ កុំ ឈឺចាប់ទេគេមានម្ចាស់ហើយយើងកុំចិត្តតែចង់បាន ឡៃអាន គេពេក បាញ់បងស្មាយកផ្កាមកឲ្យខ្ញុំបាញ់ បងនិយាយមិញហ្នឹងមើលទៅ3នាក់នេះដល់ហើយរលីននឹងហើបបន្តិចអត់នេះចូលមកជំនួស អត់ទេខ្ញុំមិនអង្គុយមកគេខ្ញុំគិតថាខ្ញុំបានដែរមិញនេះតែតាមពិតគាត់យកឲ្យភរិយាគាត់សោះចាសំណាងបានភរិយាហើយនឹង ឥឡូវនេះរលីនណា ផ្ដល់កម្លាំងចិត្ត គាត់ឃើញអញ្ចឹងគាត់រំភើបជំនួសប្រពន្ធលោកឡៃអែនហៅលោកតោតែនេះតោបាក់ទឹកដោះគុំឥឡូវគាត់យំយំតែយំគេយំយំប៉ុន្តែទឹកភ្នែកប្រជ្រះឡើងលើនេះទឹកភ្នែកចាប់ដើមប្រជ្រះស្រីយើងទឹកភ្នែកហៅចុះក្រោមដល់ភេទទី3ត្រូវប្រជ្រះឡើងលើប្រជ្រះឡើងលើ បានន័យថាចិត្តបរិសុទ្ធរបស់រលីននឹងបានន័យថារំភើបចា នឹកឃើញអនុស្សាវរីយ៍អីគេបានយំ នឹកឃើញប្រុស បើសិនជាយើងឃើញគេប្រុសស្នេហ៍ ប្រុសស្នេហ៍ អរគុណឥឡូវសួរកាន់ឡៃអានវិញចូលរួមថ្ងៃនេះមិនដែរ ថ្ងៃនេះពិតជាមានអារម្មណ៍ថាសប្បាយរីករាយបាទព្រោះជាថ្ងៃ8មីនាបាទបុណ្យសិននារីបាទ មានភរិយាមាន baby មកជាមួយផង ជា เนาะ ពិសេសថ្ងៃនេះគឺមានការចូលរួមបាទកម្មវិធីហ្នឹងដោយជាពិសេសគេថាកម្មវិធីមានភរិយារបស់ខ្ញុំហើយនិងកូនកូនរបស់ខ្ញុំទាំងពីរ ចាហើយដៃនឹងថៃល្មមហើយ បាទវាដូចជារំភើបណា រំភើបលើមានអីចង់និយាយទៅកាន់ប្រពន្ធមកមើលផ្ទាល់ បាទគឺមានអ្វីក្រៅពីគេថាសាច់ឲ្យទៅអស់ហើយបាទបាទព្រោះឥឡូវប្រពន្ធធាត់ជាងប្តីទៀតឥឡូវ ចា បាទមើលឃើញទស្សនភាពបាទអឺម្យ៉ាងវិញទៀតគេថាយ៉ាងណាក៏ដោយខិតខំប្រឹងប្រែងរាល់ការងារទាំងឡាយទាំងពួងគឺតស៊ូគឺដើម្បីគ្រួសារហើយធ្វើឲ្យខ្ញុំកាន់តែយល់ច្បាស់និងជាច្បាស់ពីទុក្ខលំបាករបស់លោកឪពុកអ្នកម្ដាយបាទកតបកិច្ចគេថាមេគ្រួសារហើយជាពិសេសគឺកូនកូនដែលជាកែវភ្នែករបស់ខ្ញុំទាំងពីរគាត់ ជា contact lens បាទគាត់ត្រូវការបាទ បាទ គេថាការធំធាត់អញ្ចឹងដូច្នេះគឺខ្ញុំយល់ពីហៅថាជីវិតហ្មងណាបាទហើយអញ្ចឹងមានអារម្មណ៍រំភើបថ្ងៃនេះថាគាត់បានមានវត្តមាននៅក្នុងកម្មវិធីពេញចិត្តអត់បាទដោយថ្ងៃនេះគឺជាថ្ងៃបុណ្យសិននារីនេះចៃដន្យមែនទេហ្មង ចៃដន្យមិនទៅ បាទថ្ងៃណាមិនទាមកទាមកថ្ងៃហ្នឹងគេអាងសិនរបស់គេ អាងសិនរបស់គេគេត្រូវមកតាមដែរខ្លាចចេញទៅទៅមួយអ្នកផ្សេងអាច្រឡំ ឡៃអានឡៃអានឡៃអានសំណាងថ្ងៃហ្នឹងបានភរិយាចាក្រុមគ្រួសារកូនកូនមកផ្ដល់កម្លាំងចិត្តបាទចៃដន្យនេះនាងខ្ញុំកូនឡៃអែនបើដៃនេះខ្ញុំឡើងក្រហមមក baby ឈ្មោះអីខ្លះមើល បាទ អីខ្លះអូន ទី1ឈ្មោះកូន first បាទ កូន first បាទ first ប្រកែកដាក់ឈ្មោះ បាទទី2គឺ second បាទទី2នឹងឯងបាទហៅ second hand ឬក៏ second អូ second ហ្នឹងបានតែបន្ទាប់ ទី 2 ចុះមានទី3ទៀតនៅ មានហើយក្នុងពោះទៀតហើយ ចាឥឡូវសុំសួរពុនលោកឡៃអែនតែម៉ាត់ទេ ចាសុភាតិចមើល អឺពេលដែលប្តីយកផ្កាមកជូនចឹងមានអារម្មណ៍យ៉ាងម៉េចដែរខ្ញុំមកខំនេះវិញកាមេរ៉ាឃើញខ្ញុំ ខ្ញុំអត់ដឹងថាខ្ញុំអាចទទួលបានផ្កាពីគាត់ផងបង អញ្ចឹងហ៎ហើយមានអារម្មណ៍ក្តុកក្តួលខ្លះហ៎ វាអួលដែរហើយចង់ហូត អួលអីអូនអួលអី អួលដើមក អួលដើមកចាហើយពេលដែលមានកូននៅក្នុងផ្ទៃនេះគាត់មានអារម្មណ៍ថាចង់ឲ្យយើងថែរក្សាកូនគាត់ដល់គម្រប់9ខែ10ថ្ងៃហ្នឹងទេ គាត់ ចង់ណា គឺគាត់សប្បាយចិត្តហើយគាត់ថាទោះបីជាយ៉ាងណាក៏ជាកូនរបស់គាត់អញ្ចឹងគាត់ស្រឡាញ់កូនច្រើនគាត់ តោកូនយំ ជីវភាពយើងពេលខ្លះគាត់ពិបាកឬអីតែគាត់ថាគាត់អាចទទួលរ៉ាប់រងបាន ចាឡៃអិនមែនតើឡៃអិន ទម្ងន់សម្រាប់គាត់ ចារក្សាកសម្រាប់គាត់តែម្ដងចា គាត់ទទួលភាព សង្ស័យតែភ្លោះទេលើកហ្នឹង អូនគិតថាភ្លោះ មកចឹង បាត់4ហ្មងទៅ ណ៎ឡៃអិន ភ្លោះដែរ អាចជាភ្លោះដែរ អាចជាភ្លោះដែរនេះ បាទអរគុណអាសម្រាប់ បាទអរគុណច្រើនបាទអរគុណបាទអរគុណបាទ ចាយើងមានវត្តមានរបស់តារាគ្រូជាបន្តទៀត បាទគឺបងប្រុសតាក់ស៊ី តើរៀនអង់គ្លេសមិនចេះទេពីបាក់ណាស់ខ្លួនកាន់តែចាស់តែមានចិត្តចង់រៀនយោបាញ់ចេញសំលេងទីสูងលុះត្រាតែរៀនអីលើឈប់រៀនក៏នៅចាំខ្លះខ្លះដែរអរគុណច្រើនរៀបសួរបាទ លយដល់ហើយឆ្នាំថ្មីកូនកន្លះណាគេសង្ហាមែនណា កូនម៉ែខ្ញុំ តាក់ស៊ីហ่ะ បាទ អាសាមើលចកោតមើលអីត្រឹមត្រូវហងមើលបោមើលអីផងបានគេជី អូអត់អី តែចកោតវាគេមានណាជីទេណាចកោតតត្រង់បានគេជីស្រួល តាក់ស៊ី បាទ កប្លែងពិបាកលេងហ៎ បាទមានការពិបាកដែរ ច្រៀងពិបាកច្រៀងហ៎ ច្រៀងតាមបត់ខ្លះតឹងខ្លះធូរ ហើយចុះបើសិនជាលោកម៉ាសេរីអញ្ជើញទៅបដាលពិចារណាយ៉ាងម៉េចដែរ គាត់ថាសួរមកប្លែកមក បាច់វិញ អាចទៅរួច អាយ៉ា គីឡូ ទៅរួចមែនទេ ទៅរួចមែនថ្ងៃអាទិត្យឡើងហើយ អាយ៉ាអូមានណាត់ហើយទៀត ណាត់ហើយឡើងគីឡូរួចហើយ ចំស្អែកហ្នឹងហ្មង បាទគេថាអេតាក់ស៊ីធ្លាប់ឃើញលេងកំ pl ែងគេមើលឲ្យវាយបុកម្សាមើល អូថ្ងៃ វាយ នេះយើង ជាមួយណាគេវាយ ជាមួយចេះថ្ងៃនេះយើងថ្ងៃ8មីនាថ្ងៃសៅរ៍មិនចឹងឯងទៅបុយ បាទបង គាត់មិនតាក់ស៊ីមិនថាថ្ងៃអាទិត្យថ្ងៃ9 ថ្ងៃ9 អូ ឥឡូវចេះបងខ្ញុំ ចាប់ពេញចិត្តអត់ស្អែកឡើងបដាលទៀត បដាល ចង់ឃើញឈុតមួយសូនអ៊ូខុងហើយប៉ះមួយបិសាចពីងពីងនោះមកមកបិសាចពីងពីងមក បិសាចចង់សវិញ នឹងមកនាំ ហើយបិសាចឆ្អឹងជាំ តែទៀត ស្ដាយមួយទាំងអស់គ្នា មកอ่ะ ស្អីស្អា នេះ តបង ឈុតហ្នឹង ហើយណា ត្រូវអ៊ូខុងភ័យឬក៏ឈ្នះ មកនេះមកយកផ្កាហ្មង រាប់ជូនផងចា នេះហ៎ 1 2 3 action បៃសាចបៃសាចនៅឋានណាដែរឃើញ បិសាចយើងនេះស្ថិតក្នុងរូងភ្នំដ៏ជ្រៅជ្រៅនោះសែនជ្រៅ អូ ជ្រៅជាងឋាននរកទៀត អូអញ្ចឹងបានបៃសាចឯងមុខយ៉ាប់ជាងថ្ម ឯងឆាប់គល់ខាងចេញឲ្យមកយើងមកឲ្យមកយើងមកឲ្យមកយើងមក មិនបានទេបើនាងចង់បានឋានចេងនាងលងយើងសិនទៅ ម្លងឬក៏ម្លប់ លោបលោបយើងសិនទៅ បានម្លងយើងម្លងកើតទេព្រោះពាក់កែខ្ពស់ណាស់បើម្លប់អាច នៅពេលនោះបិសាចពីងពីងក៏វាយគ្នាជាមួយអ៊ូខុងចាប់ដើម ចានេះខ្ញុំមិនបាច់ប្រាដៃទេប្រាតែគូតបាទ នឹងវាយថាម៉េចទៀតប្រើគូតចឹង អត់ទេត្រូវឲ្យពេញពីងគេត្រូវប្រើគូចឹងឯងព្រោះអំបោះគេចេញពីគូយល់ទេ ចានេះខ្ញុំមិនអាចចេញបោកបានទេចេញ នេះមិនមែនបិសាចពេញពីងទេគឺបិសាចគូតពីង រ៉ាប់ទៅ អូបែកគូតហើយ តន់ដឹងអីសើមដៃហើយ ទៅធម្មតាទេបងអាពីរនេះជំទាវដូចគ្នា ទេ វាទៅសិនត្រជាក់វាបែកញើ បងតាទេបាយមើលខ្ញុំ ប៉ុន្តែជប់បងឯងមើលដៃបងឯងឡើងខ្មៅហើយត្រូវពឺ ហើយស្មានណាលឿងពណ៌លឿងតា រៀនមិនចោះទៅវិញការឆក់យកទៅការជូនណាគេបង ចាជឿ ការជូនណាគេ កាមួយតងនេះ ចា គឺសម្រាប់ជូនកុលាបមួយតងគាត់ប្រាប់ឯងអត់ទាន់ឲ្យទេងាយយោគេមិនទាន់ពេញចិត្តថាជូនអ្នកណាផង បាទ ជូនផ្កា អត់ទៀតទេខ្ញុំ ចាសង្ស័យជូនបងសិដ្ឋាហ្មងចា ទៅរោគ្នាយើងហ្មងទៅ អេរលីនក៏អត់សាណាក៏អត់ អរគុណណាស់តាក់ស៊ីចា ចេះចលោទៀត ចា សូមជូនពរឲ្យតាក់ស៊ីកាន់តែមាន មកច្រើន អារម្មណ៍ពីប្រជាជនចា ណែ ប្រជាជនយើងឲ្យកាន់តែច្រើនហើយនឹងមានភាពល្បីឈ្មោះបោះសម្លេងជារៀងដរាបណាតាក់ស៊ីណា អរគុណច្រើន បាទអរគុណបាទ ចេះចលោទៀតធ្វើឲ្យខ្ញុំសប្បាយចិត្តអស់បន្តិចទៅបងថ្ងៃក្រោយបងឯងមកយកកាយខ្ញុំផងមកណា តែចេះសុំតិចចោះនឹក បាទ ឃើញគាត់ពោះធំអញ្ចឹងបានជូនគាត់ដោយសារខ្ញុំនឹកដល់អតីតកាលដែលភរិយារបស់ខ្ញុំមានផ្ទៃពោះ ចាចា គាត់គ្រប់ខែកាលហ្នឹងខ្ញុំអត់ដឹងសោះពេលគាត់ឈឺពោះឈឺពោះមុនបងអូយបងអើយខ្ញុំឈឺពោះណាអត់ដឹងគ្នាគ្រប់ខែ ចា បាទ ទៅយកប្រេងកាឡាឲ្យឬចឹងទៅអូយបងអើយអត់បាត់ទេអត់បាត់ទេទៅយកកថោមកទៀតដល់បាននិយាយគាត់មកគាត់ថាហីទៅយកអីអញ្ចឹងណែប្រពន្ធហ្នឹងគ្រប់ខែហើយក្បាលធ្លាក់មកក្រោមហើយបាទដឹកប្រពន្ធទៅពេទ្យអត់ដឹងខ្យល់អីទេ កូនស្រីកូនប្រុសបង ប្រុស បាទ អាយុប៉ុន្មានហើយលើកូនហ្នឹង 8ឆ្នាំហើយ ឥឡូវស្រីតែ អត់មានឲ្យឆ្លងទេ អត់មានគេម៉ាក់និយាយអី អត់ទេធម្មតារឹងប៉ឹងណាស់ ចា តោ អរគុណបងចាសម្រាប់សិនណាបងអរគុណច្រើនចាសូមស្វាគមន៍វត្តមានរបស់តារាប្រជាជាបន្តទៀតចាគឺលោកមូសុវណ្ណគិរី ជួយជន់ខូចឆ្លាចេញមកគុំណាស់ស្រីស្រីស្រឡាញ់គេដល់សពថ្ងៃនេះមានប្តីចោលខ្ញុំជាមិនដែលស្រឡាញ់អ្នកណាសោះចាប់តែមកប៉ាយើងនេះម្ដងគេមកពីមុខមកពីខ្នងរូបខ្ញុំធ្វើជោគឈាមយេយេយេ បាទជំរាបសួរជំរាបសួរជំរាបសួរដល់បងបងគណៈកម្មការទាំង5រូបជំរាបសួរដល់ពិធីករពិធីការនេះដល់ស្រស់សភា សុខសប្បាយរី បាទសុខសប្បាយ អរគុណ ចាសុខសប្បាយហើយថ្ងៃនេះថ្ងៃបុណ្យសិទ្ធិនារីមានអ្វីខ្លះនិយាយទៅកាន់នារីនារី ថ្ងៃនេះជាថ្ងៃបុណ្យសិទ្ធិនារី8មីនាខ្ញុំបាទក៏សូមជូនពរដល់បងបងសុភាពនារីទាំងអស់ជាពិសេសទាំងបងបងដែលមានផ្ទៃពោះទាំងអស់គ្នាព្រោះថាថ្ងៃនេះមានផ្ទៃពោះច្រើនមែន មានតែមួយអត់មានតែមួយទេ មាននឹងប្រពន្ធរបស់បងឡៃអិនមាននឹងបងតោជាពិសេសក៏សូមជូនពរដល់ លេនមួយទៀតបី មួយទៀត ស្ត្រីមានផ្ទៃពោះមាន ក៏សូម 3នាក់ ជូនពរមិនឆ្លងតលេមិនថាបើកឡានតាក់ស៊ីអញ្ចឹងជិះឡានទេអីគេ Fast Fresh បដ ாய் ទៅបាទលឿនហ្មងស្រួល បាទលើឲ្យផ្កាទៅណាគេដែរ ឈប់ឈប់ឈប់ពងម៉ាក់សិន សង្ស័យខ្ញុំហើយដឹងហ្មង សង្ស័យចាដល់ យើងមិនមែននារីទេ មើលអូយស្អាតស្អាតណាស់លោកតាមពិតទៅជូនបងប្អូនឯងម្ដងទៅ អាហ្គោជូនដល់អាចែ ហា មិនចឹង មិនចឹង មិនកា កាន់យូរពេកហ៎គេនេះកាន់យូរពេក វាឃើញចេះកានេះវាឃើញខ្ញុំវាបាក់ឬក៏កាច់ពី ខ្ញុំកាន់មិនអត់អីហ៎ហ្នឹងហ្មង អត់ទេ មិនកាន់អត់អីហ៎ អត់ទេមកពីយើងមិនមាន វាតុនកហើយ ទេព្រោះថ្ងៃនេះគឺជាថ្ងៃសិទ្ធិនារីមិនមែនថ្ងៃសិទ្ធិភេទទី3ទេដល់ចឹងទៅតំណាងឲ្យផ្កាអញ្ចឹង បាទអរគុណហើយជាពិសេសក៏សូមថ្ងៃ8មីនានេះក៏សូមឲ្យបងបងបាទដែលជាស្វាមីដែលល្អសូមនាំភរិយាទៅញ៉ាំអីនៅខាងក្រៅហើយជាពិសេសផ្ដល់ព្រះស្រ័យគាត់បាទគាត់អ្នកចេញទៀត ពូនចេញដែរបាទបាទពូនចេញដែរ បើប្តីអត់លុយទៅមិនទៅ អត់ទេសិទ្ធិ ឥឡូវចុះបើស្វាមីនឹងគ្នាអត់លុយចាបាយដាក់បងសិន ណាបាយដាក់បងសិនធ្វើមិនចឹង គាត់បងសិនចាអរគុណគិរីចាដាក់សិនណាអរគុណច្រើនបង បាទរីឯតារាកយុទី5របស់យើងបាទគឺលោកថង មាននាងក៏ធុញគ្មាននាងក៏ធុញចាំនាងរត់ធុញលើដើមនឹងក្រុមនាទីដងហើមរងមើលអូនក្រុមវេលាទើបដឹងថាស្រឡាញ់អូនពេលដែលមិននៅក្បែរគ្នាត្រឡប់មកណាពុំងារបងមិនរអ៊ូមិនថាអូនទៀតទេ បាទជឿសួរជឿសួរដល់គណៈកម្មការនឹង ចា រកសប្បាយ សួរព្រមជាងអាយុទេបានពិធីកអង្គុយបាត់ចុកជើងខ្លាំង កពស់សិនណា ប៉ុណ្ណឹងដែរចា បងប្អូនគ្នាមកឲ្យប៉ុនគ្នាមែនទេ មែនយកតែបងប្អូនមកអីតែខ្លួនឯងខ្ញុំក៏យកបងប្អូនខ្ញុំមកដែរ បាទ លោកថងគាត់ដើរតួរឿងអីអូន ចាដើរតួអីដើរតួក្នុងបទចម្រៀងណាមួយឬក៏ក្នុងសាច់រឿងណាមួយ អូពីការ៉ាអូខេ sport វិញញាក់សាច់បងឃើញអញ្ចឹងឯណា បាទ1.8ម៉ែត្រ អត់ទេមកគាត់សម័យកូរ៉េគឺត្រូវហ្មង ចាចាមុខអញ្ចឹងអីអញ្ចឹងតែ sport ច្រើនណាបង អត់ទេបងធ្លាប់ សាច់ហ្មង ធ្លាប់តែឃើញថងនៅក្នុង sport ពាណិជ្ជកម្ម មែនទេរ៉ូលីនគាត់ថាចេះផ្សាយ sport ញាក់សាច់ចឹងបានន័យថាផ្សាយ sport អំបិល មែនទេមិនផ្សាយមិនផ្សាយ sport អំបិលទេ ខុនចាញ់ ខុនចាញ់ហើយ ផ្សាយ sport ខុនចាញ់ ចុះអំបិលផ្លាកកែបក៏ញាក់ធ្វើដូចគ្នា នៅវាប្រាយ អរគុណថងមានអ្វីនិយាយដែរថ្ងៃ8គ្នា សម្រាប់ខ្ញុំបាទគឺមិនថាសភាពនារីឬក៏ដែលថាភេទទី3ណាគាត់ស្រីដូចគ្នាសម្បីរ៉ូលីនក៏ជូនពរគាត់ដែរថាបើអ្នកមិនទាន់មានសង្សារអីជូនពរថាវាថាសង្សារគ្នាឲ្យឆាប់ចាប់ដៃគ្នាជាប្រិយពន្ធ អត់ខេអត់អីជូនពរណាជូនបើជូនពរខ្ញុំគឺជូនពរខ្ញុំរាល់ឆ្នាំនៅតែអត់ដដែលនេះជូនល្អតែជឿឡើយជឿពាក្យជូនពរហ្មងជូនពរឆាប់មានគូអត់សោះឥឡូវម្លងមួយឆ្នាំទៀតនេះបំស្កៃស្រេចទៅប្រហែលថ្ងៃហ្នឹងចូលដល់ មិនទាន់មែនទេមិនទាន់ដល់គូឯងយ៉ាងច្រើន66 67ដល់គូហើយ ប្តីខ្ញុំឲ្យតែពេលដឹងថាដល់ប៉ុនទៀនខ្ញុំច្រើនទិញប្រហុកមកហើយនេះខ្ញុំច្រាស់ប្រហុកអត់ដែរទិញផ្កាកលាបមកប្រហុកម្ដងទាំងពីងអើយតែផប់ ចាឲ្យបងបន្តទៀតចាបងប្រុស បាទហើយសម្រាប់បងឬថាបងស្រីមានតៃពោះឬក៏ថាគាត់មានស្វាមីឬអីហើយអញ្ចឹងសូមឲ្យថាស្វាមីគាត់ស្រឡាញ់ថ្នាក់ថ្នមគាត់ហើយជាពិសេសនោះគឺជូនដល់ជូនពរដល់ម៉ាក់ប៉ាហើយនឹងបងស្រីដែលគាត់ថាគាត់មានកូនដែរជូនពរឲ្យថាកាន់តែសុខភាពល្អរកស៊ីមានបានជាពិសេសជូនដល់បងសាណាដូចគ្នាជាពិសេសពួកឃើញកូនមកឲ្យស្អាតខ្លាំងសង្ស័យកក់ទុកឲ្យហើយ យកចិត្តឲ្យហើយទៀតណា បាទអរគុណបាទអរគុណ អរគុណច្រើន វគ្គក្រោយជួបគ្នាជាបន្តញ៉ាសម្រាប់មួយ Pleasant